พื่อที่ประเทียนคณะปะตำเรียงซีหายบานให้แหละซาคณะปะตำเรียงซีบานคงวงเลียนมนุษย์หมอกตรองช่วยดักน้อมชลมเชิงคณะปะนี่หายคณะปะตำเรียงซีนั่งให้เจียเจียได้ตู้ก็สำคัญในคณะปะสองโปรเจกต์ขนมกาบังเกิดขนมคณะปะเจตีมนุษย์ขนมกาบังเกิดคณะปะสองโปรเจกต์ហើយសូមអរគុណណាសហការីកូនមួយទាំងអស់ដែលបានធ្វើការកំពុងតែធ្វើការនិងធ្វើការតទៀតនៅស្នាក់ការគណៈបកសង្គ្រោះជាតិដែលយើងចែករំលែកពីគណៈបកសំរងទីបើគ្មានគណៈបកសង្គ្រោះជាតិហើយបើគ្មានកូនមួយហើយបើគ្មានលោកកុងគំសហការីដ៏ឆ្នើមក៏អត់មានថ្ងៃនេះដែរដូច្នេះសូមអរគុណអរគុណសហការីកូនមួយទាំងអស់ឥឡូវខ្ញុំមកដល់ទឹកដីកម្ពុជាដែលនៅជាមួយកូនខ្មួយស្លាប់រស់ជាមួយគ្នាតស៊ូដើម្បីដណ្ដើមយកជ័យជំនះជូនប្រជារាស្ត្រខ្មែរយើងយើងប្រកាសចិត្តសង្គ្រោះជាតិយើងឲ្យដល់តាបាននៅឆ្នាំ2013អរគុណកូនខ្មួយច្រើនខ្ញុំរំភើបម្ដងទៀតមកដល់ទឹកដីប្រទេសកម្ពុជាហើយឥឡូវមកដល់ស្នាក់ការគណៈបកតាមរាងទីគណៈបកសង្គ្រោះជាតិមកដល់ផ្ទះសម្បែងខ្ញុំគឺថ្ងៃនេះរំភើបអត់អបមាបន្តែរំភើបជួបជាមួយអ្នកដែលខ្ញុំស្រឡាញ់ដែលខ្ញុំរង់អានដែលខ្ញុំដឹងគុណគឺបងប្អូនទាំងអស់គ្នាអរគុណអរគុណលោកមន្តោលោកលេខប្រមាណបងអ្នកណាបងប្អូនបងអើយបងអាចទៅណា